បាទអញ្ញាគ្រុភេសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយហើយសូមលើកនៅអត្តបត្តិដ៏ស្រងបាទតតតងនឹងលោកគ្រូហើយនឹងកូនសិស្សបង្កាត់ស្នេហាបាទជាមួយគ្នាកូនសិស្សវ័យត្រឹមតែ21ឆ្នាំដល់លោកគ្រូអាយុដល់ទៅ50ឆ្នាំបង្កាត់ស្នេហាយ៉ាងផ្អែមល្ហែមបាទតែចុងក្រោយត្រូវបានបែកបាក់គ្នាយ៉ាងប្រិមិត្តចង់ដឹងថាតើរឿងនេះវាកាត់ឡើងណាយ៉ាងមកតាមដាននៅអត្តបត្តិនេះដូចតទៅ រដ្ឋផលបានស្ដាប់សម្ដីបាទម៉ែឪអតីតគ្រូបងរៀននឹងត្រូវជាឪពុកធម៌របស់នារីវ័យក្មេងនៅស្រុកស្អាតម្នេញបានបង្កាត់ផ្សឹងស្នេហ៍ជាមួយគ្នាបានតែមួយខែស្រាប់តែមានរឿងរកម្មរកោសថ្មីថ្មីនេះនារីវៀតណាមម្នេញដែលល្បីថាមានទំនិញតម្ដងស្នេហាជាមួយនឹងអតីតគ្រូបងរៀនព្រមទាំងឪពុកធម៌របស់ខ្លួនផងនោះបានធ្វើអតិខិតតែមិនបានសម្រេចក្រោយពេលមានពិរិគុណយ៉ាងខ្លាំងពីសํานាក់អ្នកលេងបណ្ដាញសង្គម Facebook សូមបញ្ជាក់ថាក្រោយពីនាងធ្វើអត្តឃាតហើយនោះប្រស្នែរបស់នាងបានលុកចោលទាំងអស់នៅរុកថតប៉តិប្អាយមលហែមជាមួយគ្នាក៏ឡមកនារីរងគ្រោះមានឈ្មោះអសកាត់ថាតេបផិនអាយុ21ឆ្នាំបច្ចុប្បន្នជាសិស្សនៅសាកលវិទ្យាល័យមួយកន្លែងនៅក្នុងប្រទេសវៀតណាម ចំណែកអាយគូស្នេហ៍របស់នាងមានឈ្មោះអសកាត់ថា NVT អាយុ53ឆ្នាំបច្ចុប្បន្នជាគ្រូបងនៅឯឧត្តមវិទ្យាល័យមួយកន្លែងហើយក៏កំពុងតែប្រជុំមុខនឹងការបាត់បង់ការងារផងដែរប្រភពពីមន្ទីរពេទ្យដាលាត់បានឲ្យដឹងថាក្រោយពីសង្គ្រោះនារីខាងលើបានផុតពីគ្រោះថ្នាក់មកហើយនោះចំណែកបរិសុទ្ធចំណាស់ដែរជាគូស្នេហ៍របស់នាងបានហាមដាច់ខាតថាមិនឲ្យតាក់ទង ទៅនឹងសច្ញារបស់នាងឡ ாய் ព្រោះតែពួកគាត់មានជាវិភាពក្រៃក្រោនិងពំសើយកចិត្តទុកដាក់ជាមួយនាងនោះទេសូមបញ្ជាក់ថាតាមពរយៈ15ឆ្នាំនាង TPN ត្រូវបានបង្រៀនដោយលោកគ្រូ NVT ហើយក៏បានទទួលកិច្ចចិញ្ចឹមបីបាច់ពីលោកគ្រូម្នាក់នេះផងដែរក្រៅមកស្រាប់តែលេចឮថាពួកគេមានទំនាក់ទំនងស្នេហាជាមួយគ្នាទាំងដែលលោកគ្រូជាបរិប័តដែលមានប្រពន្ធនិងកូនរួចទៅហើយ ការនៅអពុកម្ដាយរបស់នាងបានហាមឃាត់មិនឲ្យនាងតាក់ទងជាមួយលោកគ្រូនេះឡើយតែនាងមិនស្ដាប់ផ្ទុយទៅវិញថែមទាំងជ័យប្រមាថឪពុកម្ដាយទៀតផងរហូតដល់ខែ១សាឆ្នាំ2020នេះលោកគ្រូនេះបានលាយលះជាមួយប្រពន្ធហើយមួយរយៈចុងក្រោយនេះគឺឃើញថាគ្រូវ័យ53ឆ្នាំនិងកូនថៅវ័យ21ឆ្នាំខាងលើនេះតែងតែបងຫານយុទ្ធថតបែកលហែមជាមួយគ្នានៅលើបណ្ដាញសង្គម Facebook រហូតដល់មានការរីគុណយ៉ាងខ្លាំងពីសំណាក់មហាជនផងដែរជំនួយកម្មភាពរបស់លោកគ្រូ ដែលបានចាក់ទពលមកល្អដល់គ្រូបង្រៀនដតីទៀតព្រមទាំងសាលារៀនផងដែរដូច្នេះខាងថ្នាក់លើរបស់លោកកំពុងតែពិចារណាថាកើកគួរបੰដិញកត់ចេញពីកាងាកឬយ៉ាងណាបាទប្រិយមិត្តនេះគឺទាក់ទងនឹងរឿងរ៉ាវស្នេហារវាងគ្រូបង្រៀននិងកូនសិស្សដែលឪពុកម្ដាយខាងស្រីហាមខត់ដែរតែនៅតាមមិញអ្នកបានឆ្លាញគ្នានេះមិនបានប្រហែលកើតភេបរកម្មប្រកោះឥឡូវនេះខាងស្រីសម្រាប់ຈັດធ្វើអតិខិតបាទដោយសាររុនៅមិនចាស់ស្រំនឹងគ្នា តែមិនបានសម្រេចបាទឡើយនេះត្រូវបានបាច់បាក់ទៅហើយបាទអញ្ញាគ្រូពេទ្យសួរប្រិយមិត្តដែលស្ដាប់ចិត្តទីមេត្រីសូមសួស្ដីគុំបកកានឆាណែលរបស់ខ្ញុំទៀតហើយហើយសូមលើកនៅអត្តបត្តិដកស្រង់បាទតកតងនឹងលោកគ្រូហើយនឹងកូនសិស្សបង្កាត់ស្នេហាបាទជាមួយគ្នាកូនសិស្សវ័យត្រឹមតែ21ឆ្នាំដល់លោកគ្រូអាយុដល់ទៅ50ឆ្នាំបង្កាត់ស្នេហាយ៉ាងផ្អែមល្ហែមបាទតែចុងក្រោយ ត្រូវបានបាយបាក់គ្នាចឹងប្រិមិតចង់ដឹងថាតើរឿងនេះវាកាត់ឡើងណានាយើងមកតាមដានໃນអ ઠવા នេះដូចតទៅលទ្ធផលមួយស្ដាប់សំដីបាទម៉ែអ៊ើអតីតគ្រូបង្រៀននឹងត្រូវជាឪកថោ